ឱកាសគ្រាប់បាល់ហើយថាស្ដាមចូល1-0ពីអាតាឡង់តាដាក់បានមួយគ្រាប់ហើយបើកការមុខទៅលើក្រុមភ្ញៀវ Borussia Dortmund ក្តីសង្ឃឹមរំពឹងឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយសម្រាប់ក្រុមមួយនេះកំពុងតែបាទមានសារជាថ្មីហើយបន្ទាប់ពីរកបានមួយគ្រាប់ត្រឹមតែដើមតង់នៃវគ្គទី1តែប៉ុណ្ណោះអស់លីងខ្សែការពារ2នាក់ឃ្លីអត់ផុតនេះអស្រួលចូលកន្លែងនេះល្អណាស់ទប់មួយទាញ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 ទម្លាក់មកខាងលើសុតឆ្វេងអូយប៊ីនឹងមានគ្រាប់បាល់ទៅហើយមួយជើងឆ្វេងយ៉ាងម៉េចមិញបាទពីបាទសេលិនស្គីនីកូឡាសេឡេនស្គីខ្សែបម្រើការប្រយុទ្ធស្លាបឆ្វេងរបស់អាតាឡង់តាទាញហើយក៏ទម្លាក់មកនេះផ្ទះផឹងប៉ះចុងដៃអ្នកចាំទី Grigol Gobe របស់ដុតម៉ាន់ម៉ាន់តិចបងប្អូនកុំអីនឹងពីរគ្រាប់បាត់លើកចូលក្នុងមួយក្បាលអត់ទេបាទដល់ជាអ្នកចាំទីផ្ទះស្ដាមចូលពីរគ្រាប់ទល់នឹង0ពីអាតាឡង់តា David Zappacosta សុទ្ធពីលើតំបន់ដំបូងទូកស្អាតណាស់លយអា2-0អីយយពេលនេះពីរគ្រាប់ទល់នឹងពីរគ្រាប់ហើយយើងបោកទាំងពីរជើងបន្ទុករបស់អាតាឡង់តាត្រូវបានដោះស្រាយត្រូវបានដកចាញ់ហើយណាឥឡូវនេះចូលមកដល់ដតម៉ាន់វិញដែលជាអ្នកទទួលបន្ទុកវិញអទេសនាការកាត់ចូលមកហើយក៏ផ្ទះស្ដាំពីសាប៉ាកូស្តាបាទប៉ះជង្គង់អ្នកខ្សែការពារបាននេះបើសិនជាកុំប៉ះជង្គង់ខ្សែការពារអ្នកចាំទីជួយបានបានហើយនេះការក្របបាល់មកក្របមកលើកចូលមួយក្បាលចូល3-0 3 in the game without reply 3-0បាទហើយចាប់សពគ្រប់ហើយដតម៉ាន់អើយ3គ្រាប់3ហើយ3ហើយ3ហើយបាទឥឡូវបន្ទុកធ្លាក់ទៅលើដតម៉ាន់វិញបាទកន្លែងនេះមិនអស់សាយទេបាទការចោះស្អាតហ่าបាទហើយក៏តែតពីសំណាក់កីឡាករលេខ8 Mario Pasalic បាទខ្សែបម្រើកដាលឱកាសការ៉ាសេសុតឆ្វេងអឺមកគេធ្វើអើយការ៉ាស៊ីអើយអីមិនបានតណើបចឹងមិនដែលបាល់នឹងមិនចូលអើយម៉ាយព្រះមើលបងប្អូនយើងអាបោះមកអត់តតបុកអ្នកចាំទីយើអ្នកចាំទីដេកបាត់ហើយហ្នឹងអើយដល់ក៏ហាអាដាយមីសុតឆ្វេងចូលការីមអាដាយមីខ្ញុំថាហើយដតម៉ាន់បញ្ចេញស្លឹកប៊ីចុងក្រោយមកហើយមកអាត់កើមកហើយអាឥឡូវនេះដាក់បានមួយគ្រាប់ត្រឡប់មកវិញពីការីមអាដាយមីតាមបានមួយគ្រាប់មកវិញ3-1បាទឱកាសគ្រាប់បាល់ពីដតម៉ាន់លើកចូលមកថែមស្ដាំផ្ទះឆ្វេងអត់សុទ្ធទេអូយរកឲ្យឡងសុទ្ធចេញណាគ្រីកូកូបែលអាយ៉ាឱកាសផ្ដាច់ហើយផ្ដាច់បានឬក៏បានតែពីក្បាលអឺពេលនាទីបាត់ពេលនាទីអត់ណាគួរតែឲ្យពេលនាទីឬក៏យ៉ាងណាយ៉ាងណាណោបាយក្បាលបាត់ហើយហេតុអីបានមិនឲ្យពេលនាទីបាននេះគួរតែពេលនាទីនេះអូដោយសារតែគាត់ប៉ះបាល់មុនណាប៉ុន្តែយ៉ាងណាចំហនេះក៏មិនគួរនឹងលើកជើងដែរបងប្អូនជើងបាទដោយសារតែបាទមួយអូយមួយយកជើងទៅទាត់មួយយកក្បាលទៅតែតបាទបើតាមខ្ញុំយកខ្ញុំគិតថាគួរតែឲ្យពេលនាទីមកជើងនេះបើសិនជាគាត់កុំទាត់ត្រូវគឺបាទគ្រូធ្លាក់បាត់ហើយអាយ៉ាក្បាលនេះដូចជាប៉ះទាំងពីរអោះបែហើយបែហើយពេលនាទីផ្លូវការបាទអញ្ញាកដាផ្ដល់បាល់ពេលនាទីទៅកាន់ក្រុមបាល់ទាត់ប៊ូឌីស៊ីអឺបាទអាតឡង់តាបំចាំផ្ទះតាអសុតឆ្វេងចូលអបអសាទរអាតាឡង់តាកក់កៅអីឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយ100%ហើយអាតាឡង់តាក្រោយទាត់ការទាត់បាល់ពេលនាទីចុងម៉ោងអាយយក្តីសង្ឃឹមរបស់ដុតម៉ាន់ត្រូវរលីខ្សលដូចអំបិលត្រូវទឹកអញ្ចឹងក្រោយលោកអញ្ញាកដាលឲ្យបាល់ពេលនាទីទៅកាន់ក្រុមបាល់ទាត់អាតាឡង់តាហើយការទាត់បាល់ពេលនាទីពីឡាហ្សាហ្សាម៉ាស៊ីចខ្សែបំរើស្លាប់ខាងស្ដាំនេះទាត់អូស្អាត ស្អាតយកតែមែនតើបងប្អូនយើងអើយណោះអ្នកចាំទីគាត់ហក់មកត្រូវដែរក៏ប៉ុន្តែគាត់គិតថាសុតក្រោមណាប៉ុន្តែមានណាគាត់សុតលើអស់អាលីងអស់អាលីងបដ ாய் បាទអស់អាលីងបដ ாய் បងប្អូនយើងបាទសុតលើមានសុតក្រោមឯណាបាទលោកកញ្ញាកដាសម្រាប់ផ្លុំបញ្ចប់បញ្ចប់ការប្រកួតជាផ្លូវការដូច្នេះអបអរសាទរទៅកាន់ក្រុមបាល់ទាត់អាត្លង់តា។